តើការពិតទេដែលថាអាមេរិកអនុញ្ញាតឲ្យអ៊ុយក្រែនបាញ់មីស៊ីលរយៈចម្ងាយឆ្ងាយរបស់ប្រទេសអង់គ្លេសបាញ់ចូលទឹកដីរបស់ប្រទេសរុស្ស៊ីរួចទៅហើយដោយនេះបើយោងតាមការចុះផ្សាយរបស់កាសែតអង់គ្លេសចំណែកឯការចុះផ្សាយ The New Voice of Ukraine ដែលបានចុះផ្សាយនៅថ្ងៃទី15ខែកញ្ញាឆ្នាំ2024នេះគឺបានឲ្យដឹងថាទាំងសហរដ្ឋអាមេរិកនិងចក្រភពអង់គ្លេសខណៈនេះបានឈានដល់ដំណាក់កាលដំបូងហើយក្នុងការអនុញ្ញាតឲ្យប្រទេសអ៊ុយក្រែនប្រើប្រាស់មីស៊ីលរយៈចម្ងាយឆ្ងាយដើម្បីធ្វើការបាញ់ចូលខាងក្នុងនៃទឹកដីរបស់ប្រទេសរុស្ស៊ីប៉ុន្តែពួកគេមិនបានប្រកាសជាសាធារណៈនោះទេហើយនេះដោយយោងតាមការចុះផ្សាយរបស់បណ្ដាញផ្សាយព័ត៌មាន The Guardianនៃប្រទេសអង់គ្លេសកាលពីថ្ងៃទី14ខែកញ្ញាក្រមមន្ត្រីពួកប្រទេសប្រចាំលោកជឿថាការដាក់ពង្រាយមីស៊ីលរយៈចម្ងាយឆ្ងាយគួរតែត្រូវធ្វើឡើងតាមផែនការទូលំទូលាយមួយដើម្បីនាំទៅរកការបញ្ចប់ការឈ្លានពានពេញទំហឹងរបស់ប្រទេសរុស្ស៊ីកាសែត The Guardian នៃចក្រភពអង់គ្លេសក៏បានធ្វើការកត់សម្គាល់ថាចំពោះបញ្ហាដែលធ្វើការវាយប្រហារចូលទៅខាងក្នុងនៃប្រទេសរុស្ស៊ីវាជាការចាំបាច់ជាមួយនឹងការបាញ់មីស៊ីលរយៈចម្ងាយឆ្ងាយ Storm Shadow ដែលជាមីស៊ីលជំនួយរបស់ប្រទេសអង់គ្លេសដែលត្រូវបានពិភាក្សាគ្នាក្នុងអំឡុងកិច្ចប្រជុំរវាងប្រធានាធិបតីសហរដ្ឋអាមេរិកជូបៃដិននិងនាយករដ្ឋមន្ត្រីប្រទេសអង់គ្លេសគីស្តមឺនៅឯសេតវិមានកាលពីថ្ងៃទី13ខែកញ្ញាបន្ទាប់ពីកិច្ចប្រជុំនោះលោកគីស្តមឺគឺរូបលោកបានឲ្យដឹងថាកិច្ចប្រជុំមិនផ្ដោតសំខាន់តែទៅលើការប្រើប្រាស់គ្រាប់មីស៊ីល Storm Shadow នោះទេគឺនៅពេលនោះប្រធានាធិបតីរបស់អាមេរិកគឺលោកជូបៃដិនក៏បានលើកឡើងប្រធានបទសំខាន់សំខាន់ជាច្រើនទៀតហើយត្រូវបានពិភាក្សាគ្នាជាមួយនឹងរូបលោកហើយនេះជាការបញ្ជាក់បន្ថែមទៀតរបស់បណ្ដាញផ្សាយព័ត៌មាន The Guardian របស់ប្រទេសអង់គ្លេសមីស៊ីល Storm Shadow គឺជាមីស៊ីលរយៈចម្ងាយឆ្ងាយដែលផលិតនៅប្រទេសអង់គ្លេសហើយក៏ផលិតនៅប្រទេសបារាំងផងដែរហើយប្រទេសអ៊ីតាលីក៏ផលិតមីស៊ីល Storm Shadow ផងដែរប្រទេសទាំង3នេះក៏ត្រូវបាននាយករដ្ឋមន្ត្រីនៃចក្រភពអង់គ្លេសបញ្ចុះបញ្ចូលឲ្យបើកសិទ្ធិក្នុងការផ្ដល់ឲ្យអ៊ុយក្រែនបើកការវាយប្រហារដោយបាញ់គ្រាប់មីស៊ីលរបស់ពួកគេចូលទៅខាងក្នុងទឹកដីនៃប្រទេសរុស្ស៊ីចំណែកឯប្រទេសអាល្លឺម៉ង់វិញក៏ត្រូវបានអង្គថានាយករដ្ឋមន្ត្រីអង់គ្លេសក៏កំពុងតែបញ្ចុះបញ្ចូលឲ្យយល់ព្រមផងដែរទោះជាអធិការបតីរបស់អាល្លឺម៉ង់ Heller School មានភាពតឹងតែងក៏ដោយនោះហើយប្រកាសថាអាល្លឺម៉ង់អាចនឹងមិនយល់ស្របនោះទេតើការពិភាក្សាអំពីការប្រើប្រាស់អាវុធរយៈចម្ងាយឆ្ងាយគឺមីស៊ីលដើម្បីវាយប្រហារទៅលើរុស្ស៊ីអ្វីដែលយើងត្រូវដឹងនោះរដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិកលោក Anthony Blinken និងរដ្ឋមន្ត្រីចក្រភពអង់គ្លេស David Lammy ពួកគេបានទៅទស្សនកិច្ចនៅទីក្រុងគៀវជាថ្មីម្ដងទៀតកាលពីថ្ងៃទី11ខែកញ្ញាហើយខណៈនោះលោក Anthony Blinken មិនបានប្រកាសភ្លាមៗអំពីការអនុម័តការយល់ព្រមណាមួយសម្រាប់ប្រទេសអ៊ុយក្រែននោះទេដែលអ៊ុយក្រែនចង់ប្រើប្រាស់មីស៊ីលអតាក់ដែលជាជំនួយរបស់សហរដ្ឋអាមេរិកដើម្បីវាយប្រហារចូលទៅខាងក្នុងទឹកដីរបស់រុស្ស៊ីតែលោក Anthony Blinken បាននិយាយថារាល់បញ្ហាគឺកំពុងតែពិភាក្សាហើយកំពុងតែដំណើរការពិភាក្សាឈានទៅមុខផងដែរហើយលោកថាអ្វីៗគឺផ្អែកទៅលើស្ថានភាពជាមុនសិនសម្រាប់ទីក្រុង Washington នោះកាលពីថ្ងៃទី12ខែកញ្ញាឆ្នាំ2024សារព័ត៌មាន Political របស់សហរដ្ឋអាមេរិកក៏បានធ្វើសេចក្តីរាយការណ៍ថាសេតវិមានបានបញ្ចប់ហើយនៅផែនការរបស់ពួកគេដើម្បីរឹតបន្តឹងផែនការរបស់ពួកគេចំពោះការរឹតបន្តឹងសិទ្ធិរបស់អ៊ុយក្រែនក្នុងការប្រើប្រាស់អាវុធដែលជាជំនួយរបស់សហរដ្ឋអាមេរិកចំណែកឯកសែត The Times របស់ចក្រភពអង់គ្លេសក៏បានរាយការណ៍ផងដែរថាលោកជូបៃដិនអាចនឹងយល់ព្រមឲ្យមានការវាយប្រហារទៅលើទឹកដីរបស់រុស្ស៊ីដោយអាវុធរយៈចម្ងាយឆ្ងាយគឺដោយមីស៊ីល Storm Shadow ដែលជាជំនួយរបស់ប្រទេសអង់គ្លេសជាជាងមីស៊ីលរបស់សហរដ្ឋអាមេរិកអតាក់
សារព័ត៌មាន The New York Times ក៏បានបញ្ជាក់កាលពីថ្ងៃទី13ខែកញ្ញាថាប្រធានាធិបតីរបស់សហរដ្ឋអាមេរិកគឺលោក Joe Biden ការពិតបានធ្វើសេចក្តីសម្រេចរួចទៅហើយដែលទាក់ទងទៅនឹងការប្រើប្រាស់មីស៊ីស្តូមសេដូរបស់ប្រទេសអង់គ្លេសដែលបញ្ជូនទៅឲ្យអ៊ុយក្រែននោះគឺអាចបាញ់លើទឹកដីនៃប្រទេសរុស្ស៊ីតែលោក Joe Biden នៅតែស្ទាក់ស្ទើរក្នុងការអនុញ្ញាតឲ្យអ៊ុយក្រែនប្រើប្រាស់មីស៊ីអតរបស់សហរដ្ឋអាមេរិកគឺសម្ដៅវាប្រហារលើទឹកដីនៃប្រទេសរុស្ស៊ីសារព័ត៌មាន Bloomberg បានសង្កេតសម្ដីមន្ត្រីសហរដ្ឋអាមេរិកនិងពួកមន្ត្រីសហភាពអឺរ៉ុបដែលសូមមិនបញ្ចេញឈ្មោះនោះគឺបានឲ្យដឹងថាមហាអំណាចរុស្ស៊ីអាចនឹងពន្លឿនការវាយប្រហារបែបសង្គ្រាមខ្ចីដៃឬសង្គ្រាមកូនកាត់ទៅលើប្រទេសណាដែលជាសមាជិកអង្គការយោធា NATO ក្នុងហេតុផលដើម្បីឆ្លើយចំពោះសហរដ្ឋអាមេរិកនិងប្រទេសអឺរ៉ុបដែលអនុម័តឲ្យអ៊ុយក្រែនប្រើប្រាស់អាវុធរយៈចម្ងាយឆ្ងាយបញ្ចូលទៅខាងក្នុងទឹកដីនៃប្រទេសរុស្ស៊ីហើយលើពីនេះទៅទៀតនោះមេដឹកនាំផ្ដាច់ការនៅទីក្រុងមូស្គូឬលោក Vladimir Putin បានគម្រាមប្រទេសដែលជាសមាជិកអង្គការយោធា NATO អំពីសង្គ្រាមដែលអាចកើតមានរវាងរុស្ស៊ីនិង NATO ប្រសិនបើអាវុធរបស់ក្រុមពួកប្រទេស NATO ត្រូវបានអ៊ុយក្រែនប្រើប្រាស់វាយប្រហារលើទឹកដីនៃប្រទេសរុស្ស៊ីទោះជាយ៉ាងណាក៏ដោយប្រទេសអឺរ៉ុបដែលជាក្រុមពួកប្រទេសប្រចាំលោកសហរដ្ឋអាមេរិកមិនចាប់អារម្មណ៍ចំពោះការគម្រាមកំហែងរបស់មេដឹកនាំកំពូលនៅទីក្រុងមូស្គូនោះទេមីស៊ីលដែលបញ្ជូនទៅឲ្យអ៊ុយក្រែនគឺមីស៊ីលរយៈចម្ងាយឆ្ងាយមានមីស៊ីលស្ទុំសាដូគឺជាមីស៊ីលប្រទេសអង់គ្លេសនិងប្រទេសបារាំងប្រទេសបារាំងក៏បញ្ជូនមីស៊ីលប្រភេទនេះទៅឲ្យអ៊ុយក្រែនផងដែរមីស៊ីលអតដែលជាមីស៊ីលប៉ាឡេស្ទិកផងដែរនោះដែលជាជំនួយរបស់សហរដ្ឋអាមេរិកក៏បានបញ្ជូនចូលទៅខាងក្នុងទឹកដីអ៊ុយក្រែនរួចទៅហើយហើយអ៊ុយក្រែនប្រើប្រាស់មីស៊ីលនេះជាញឹកញាប់ពេលប្រហារចូលទៅខាងក្នុងទីតាំងឈរជើងរបស់កងទ័ពរុស្ស៊ីនៅខាងក្នុងទឹកដីរបស់អ៊ុយក្រែនក៏ប៉ុន្តែដែនដីឧបទ្វីបគ្រីមៀដែលជាអតីតដែនដីរបស់អ៊ុយក្រែនតែងតែរងការវាយប្រហារដោយគ្រាប់មីស៊ីលស្ទុំសាដូនិងអតរបស់ប្រទេសពួកប្រចាំលោកនេះហើយកន្លងមកទីក្រុងមូស្គូក៏ប្រតិកម្មប្រឆាំងជាមួយនឹងសហរដ្ឋអាមេរិកនិងពួកប្រទេសប្រចាំលោកដែលអនុញ្ញាតឲ្យអ៊ុយក្រែនបើកការវាយប្រហារចូលទៅដែនដីឧបទ្វីបគ្រីមៀដោយបាញ់គ្រាប់មីស៊ីលអតនិងគ្រាប់មីស៊ីលស្ទុំសាដូរបស់ចក្រភពអង់គ្លេសនិងសហរដ្ឋអាមេរិកនោះរដ្ឋមន្ត្រីការបរទេសរបស់រុស្ស៊ីបានថ្កោលទោសសហរដ្ឋអាមេរិកនិងអង់គ្លេសហើយបានទាមទារឲ្យប្រទេសទាំងពីរនេះបញ្ឈប់ឲ្យអ៊ុយក្រែនវាយប្រហារដោយបាញ់មីស៊ីលពីរប្រភេទនេះចូលទៅខាងក្នុងដែនដីឧបទ្វីបគ្រីមៀព្រោះការវាយប្រហារនៅពេលនោះបានបាញ់ចំច្រាំងសមុទ្រនៃសមុទ្រខ្មៅនៅលើដែនដីឧបទ្វីបគ្រីមៀដោយបានផ្ដាច់ជីវិតអ្នកទេសចរនិងកុមារចំនួន4នាក់ហើយរុស្ស៊ីចាត់ទុកថាមីស៊ីលនេះកំពុងតែបង្កើតសោកនាដកម្មលើជាតិសាសន៍របស់រុស្ស៊ីតែយ៉ាងណាសហរដ្ឋអាមេរិករដ្ឋមន្ត្រីការពារជាតិលោកលយអូស្ទីនបានប្រាប់ទៅសមាភិកីរុស្ស៊ីរបស់លោកថាវាជារឿងធម្មតាទេបើសង្គ្រាមទុះឡើងវាជាពុំរួចទេក្នុងការវាយឆ្លងដែនទៅវិញទៅមកតែលោកលយអូស្ទីនប្រាប់ទៅសមាភិកីរុស្ស៊ីរបស់លោកថាដែនដីឧបទ្វីបគ្រីមៀវាមិនមែនជាទឹកដីរបស់រុស្ស៊ីនោះទេវានៅតែជាទឹកដីរបស់ប្រទេសអ៊ុយក្រែនគឺអ៊ុយក្រែនមានសិទ្ធិគ្រប់យ៉ាងក្នុងការវាយប្រហារដោយប្រើប្រាស់អាវុធគ្រប់ប្រភេទទាំងអស់ទៅលើដែនដីឧបទ្វីបមួយនេះហើយលោកលយអូស្ទីនបានហៅថាវាជាការវាយការពាររបស់ប្រទេសអ៊ុយក្រែននោះទេវាមិនមែនជាការវាយប្រហារដោយការឈ្លានពាននោះទេយ៉ាងណាសំណួរសួរថាតើបើដូចសារព័ត៌មានរបស់ចក្រភពអង់គ្លេសដែលបានចុះផ្សាយថាការពិតលោកជូបៃដិនបានអនុញ្ញាតឲ្យអ៊ុយក្រែនបើកការវាយប្រហាររួចហើយដោយការបាញ់គ្រាប់មីស៊ីលស្ទុំសាដូដែលជាជំនួយរបស់ប្រទេសអង់គ្លេសចូលទៅខាងក្នុងទឹកដីនៃប្រទេសរុស្ស៊ីហើយនេះគឺជាការសាកល្បងមើលប្រតិកម្មរបស់ទីក្រុងមូស្គូដែរឬយ៉ាងណាទីក្រុងមូស្គូគឺលោក Vladimir Putin បានគម្រាមថាបើអ៊ុយក្រែនវាយប្រហារដោយបាញ់មីស៊ីលរយៈចម្ងាយឆ្ងាយរបស់ប្រទេសពួកប្រចាំលោកចូលទៅខាងក្នុងទឹកដីរបស់ប្រទេសរុស្ស៊ីនោះវាមានន័យថាក្រុមប្រទេស NATO គឺ NATO ផ្ទាល់កំពុងតែបញ្ឆេះសង្គ្រាមជាមួយនឹងរុស្ស៊ីហើយNATO ផ្ទាល់កំពុងតែវាយប្រហារលើប្រទេសរុស្ស៊ីហើយរុស្ស៊ីត្រូវតែប្រតិកម្មឆ្លើយតបវិញល
ោកព្រមានថាគម្រុញរុស្ស៊ីឲ្យធ្លាក់ក្នុងសង្គ្រាមរបស់ខ្លួនឲ្យសោះគឺរុស្ស៊ីគ្មានខ្លាចញញើតក្នុងការធ្វើសង្គ្រាមនោះទេលោកព្រមានទៀតថាអាវុធនុយក្លេអ៊ែររបស់រុស្ស៊ីអាចប្រើប្រាស់បើករណីសង្គ្រាមផ្ទុះឡើងនោះប្រធានាធិបតីរបស់រុស្ស៊ីលោកវ្លាឌីមៀពូទីនបានទាមទារឲ្យសហរដ្ឋអាមេរិកដែលជាមេខ្លោងធំជាងគេនេះបញ្ឈប់ការផ្ដល់សិទ្ធិទាំងឡាយណាទៅឲ្យអ៊ុយក្រែនក្នុងការដែលអ៊ុយក្រែនវាយប្រហារដោយបាញ់មីស៊ីលចូលទៅខាងក្នុងទឹកដីរបស់រុស្ស៊ីបើដោយការចុះផ្សាយរបស់សារព័ត៌មាន The Guardian នៃប្រទេសអង់គ្លេសនោះគឺអាចមានន័យថាសហរដ្ឋអាមេរិកចង់មើលប្រតិកម្មចុងក្រោយទៀតរបស់ទីក្រុងមូស្គូបើអ៊ុយក្រែនបើការវាយប្រហារដោយបាញ់មីស៊ីលស្ទមសាដូដែលជាជំនួយរបស់អង់គ្លេសចូលទៅខាងក្នុងទឹកដីរបស់រុស្ស៊ីនោះតើរុស្ស៊ីនឹងប្រតិកម្មដូចម្តេចតែកន្លងមករុស្ស៊ីតែងតែប្រតិកម្មយ៉ាងដូចនេះរួចទៅហើយតែមហាអំណាចមួយនេះមិនទាន់មានការបើកការវាយប្រហារណាមួយចូលទៅលើទឹកដីនៃសមាជិក NATO នោះទេទោះជាទីក្រុងមូស្គូបានប្រមានបាញ់មីស៊ីលបំពាក់ដោយក្បាលគ្រាប់នុយក្លេអ៊ែរកំទេចទីក្រុងឡុងនៃចក្រភពអង់គ្លេសក៏ដោយព្រោះចោទថាទីក្រុងឡុងនេះហើយជាអ្នកផ្ដើមគំនិតមុនគេបង្អស់ដែលផ្ដល់អាវុធធនធ្ងន់ទៅឲ្យអ៊ុយក្រែនហើយអ៊ុយក្រែនបើកការវាយប្រហារមកលើកទីតាំងឈរជើងរបស់កងទ័ពរុស្ស៊ី